ต้ปดได้หรือเต้ปริเชอร์รอบรอยไฮตาตะบานลูกตุ้งกมตอลอภิบาลสรกประสาทสมบูจนฉบับเอาชมวยทเวกาชูชัยปัจจุบันนะยังสังเกตเคยทาปัญหาสละมันตรมแต่การล้างจมูกมนุษย์ไวจะเฉลี่ยปนเตมนุษย์แต่เมียนไวจะไปหมอภัยปรำชนำล้างตื้อก็ประชมหนังปัญหาสละนี่ได้ดมอนได้ปริสะกุมรอบรอยไฮตาในจมน้อยเวียลสุมคุ้มทัดในภูมิสามคุมสังสรกประสาทสมบูไข่กำปองทมตะบานลูกตุ้งกำตอลอภิบาลสรกประสาทสมบูบักได้เอาชมวยได้เมียนอ่ำนายตะลอยโยกเครื่องจักรโจลชูชัยตื่นเตรียมการกับเวียดโยกได้ดำใบធ្វើជាកម្មសិទ្ធិរបស់ខ្លួននឹងបពុនិយមមួយចំនួននេះបើយោងតាមប្រភពព័ត៌មានដែលប្រជាពលរដ្ឋបានផ្ដល់ឲ្យអង្គភាពសារព័ត៌មានយើងយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាអភិបាលស្រុកប្រាសាទសម្បូរលោកតុងកំតលជាអ្នកបើកដៃឲ្យឈ្មោះដែលមានឈ្មោះតលវ៉ាន់ឌីចូលឈូឆាយព្រៃគម្របសហគមន៍ដោយកាប់បំផ្លាញទន្ទ្រានយកដីដោយមិនខ្វល់ខ្វាយពីច្បាប់ជុំវិញករណីខាងលើនេះក្រុមការងារព័ត៌មានយើងធ្វើបទសម្ភាសន៍ជាមួយលោកគួតឈៀនមេឃុំស្រាងលោកមេឃុំបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាករណីឈូឆាយព្រៃសហគមន៍នេះគឺមានការអនុញ្ញាតពីលោកតុងកំតលអភិបាលស្រុកប្រាសាទសម្បូរលោកមេឃុំបានបញ្ជាក់ដូចនេះថាឈ្មោះដែលកាប់បំផ្លាញព្រៃសហគមន៍គឺមានច្បាប់អនុញ្ញាតពីសាលាស្រុករួចរាល់អស់ហើយក្នុងការលើកឡើងរបស់លោកគួតឈៀនមេឃុំស្រាងរូបនេះក៏មិនមានឯកសារពាក់ព័ន្ធណាដើម្បីបង្ហាញជាការជាក់លាក់ដល់អ្នកសារព័ត៌មាននោះទេដោយលោកបានប្រាប់ថាលោកទៅតែទទួលបានតែការតែងតាំងថ្មីជាមេឃុំស្រាងនៅអាណត្តិទី5ដោយរូបលោកគ្រាន់តែដឹងថាការឈូសឆាយព្រៃសហគមន៍ទាំងនេះគឺមានការអនុញ្ញាតពីលោកអភិបាលស្រុកតែទៅនឹងក្លិនស្អុយភាយខាងលើនេះលោកតុងកំតលអភិបាលស្រុកប្រាសាទសម្បូរមិនហ៊ានធ្វើការបកស្រាយបំភ្លឺជាមួយអ្នកសារព័ត៌មានទេដោយលោកនិយាយថារវល់ប្រជុំទោះសៅរ៍អាទិត្យក៏លោកមិនអាចបំភ្លឺបាននោះទេនេះហាក់ដូចជាមានការពាក់ព័ន្ធខ្លាំងមែនទែនដោយសារតែមានក្លិនស្អុយភីភីមិនល្អខាងលើនេះមហាជនជាច្រើនសំណូមពរដល់លោកងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំសូមលោកអភិបាលជួយបើកការស៊ើបអង្កេតផងដើម្បីកុំឲ្យមានសាច់ដុសស្អុយនាំឲ្យរលួយស្អុយដល់អង្គភាពខេត្តជាទូទៅនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអេនណាមកពីសហគ្រាសវត្តមរុំខ្មែរធម្មជាតិបច្ចុប្បន្នយើងសង្កេតឃើញថាបញ្ហាសលាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសលាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសលាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សលាក់ដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរាវត្តមរុំខ្មែរធម្មជាតិបានកែច្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសលាក់រ៉ាំរ៉ៃដំគីដំពកពកកឬដងបាត់មរិញរបេងកូនកដុលសាច់ដោះក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនាងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន4មុខហើយមាន2ប្រភេទប្រភេទទី1គឺសូនតឃុំប្រភេទទី2គឺក្របសំប៉ែតវត្តឯកទេសសលាក់ក្របសំប៉ែតផ្សំឡើងលបាយទៅឫសដល់ចុងនៃរូបជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូនតឃុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្គខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីងោលខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចជួយប្រព័ន្ធភាពស៊ាំថែមទាំងបង្កើនសកម្មភាពជាសះរបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសភាពសកម្មប្រឆាំងនឹងការដុះដុំសាច់ដែលបណ្ដាលមកពីវត្តជុសកម្មបានយ៉ាងល្អបំផុតហើយអាចប្រឆាំងមេរោគផ្សិតបាក់តេរីនិងភ្នាក់ងារបង្កជំងឺមហារីកបានផងដែរបើសិនជាលោកអ្នកកំពុងតែមានបញ្ហាដូចនាងខ្ញុំបានជម្រាបជូននៅក្នុងវីដេអូខាងលើនេះសូមកុំអស់សង្ឃឹមហើយតាក់ទងមកលេខទូរស័ព្ទទាំង3ប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តមរុំខ្មែរធម្មជាតិភាសាអង់គ្លេស Wat Natural Khmer Moringa សូមអរគុណ